សុខភាពគឺជាផ្នែកដ៏សំខាន់របស់បុគ្គលម្នាក់ម្នាក់ក្នុងការប្រកបការងារឬក៏ការសិក្សាបានទៅដោយរលូនប៉ុន្តែប្រសិនបើបុគ្គលណាម្នាក់នៅក្នុងគ្រួសារកើតមាននៅជំងឺផ្សេងៗនោះគឺអាចធ្វើឲ្យប៉ះពាល់ទៅដល់ពេលវេលានិងផ្នែកសេដ្ឋកិច្ចក្នុងគ្រួសារទាំងមូលទៀតផងតើអ្នកគួរធ្វើយ៉ាងណាដើម្បីឲ្យអ្នកទទួលបានសុខភាពល្អទី1ការធ្វើលំហាត់ប្រាណជាប្រចាំការធ្វើលំហាត់ប្រាណគឺជាផ្នែកមួយដែលជំរុញឲ្យអ្នកទទួលបាននូវសុខភាពល្អប្រសិនបើអ្នកមានពេលមិនគ្រប់គ្រាន់អ្នកគួរតែធ្វើយ៉ាងណាដើម្បីចំណាយពេលយ៉ាងហោចណាស់30នាទីជារៀងរាល់ថ្ងៃការធ្វើលំហាត់ប្រាណកាន់តែយូរគឺអាចជួយពង្រឹងដល់សុខភាពបានកាន់តែច្រើនអ្នកគួរធ្វើការជ្រើសរើសការធ្វើលំហាត់ប្រាណណាដែលអ្នកពេញចិត្តដែលពេញចិត្តនឹងវានោះហើយដូចជាការដើរលំហាត់ប្រាណការរាំឬក៏ជម្រះស្មៅនៅមុខផ្ទះជាដើមទី2គឺជៀសវាងពីការជក់បារីការជក់បារីពិតជាផ្នែកមួយដែលធ្វើឲ្យសុខភាពរបស់អ្នកអន់ថយបន្តិចម្ដងបន្តិចម្ដងរហូតមានអាការៈធ្ងន់ធ្ងរប្រជាជនជាច្រើននៅក្នុងប្រទេសសហរដ្ឋអាមេរិកបានធ្វើការផ្ដាច់ពីបារីក្រោយពីក្រសួងផ្នែកសុខាភិបាលបានចេញផ្សាយពីគុណវិបត្តិដែលកើតឡើងពីការជក់បារីនេះដូចនេះប្រសិនបើអ្នកអាចផ្ដាច់បារីបាននោះអ្នកគួរតែបញ្ឈប់វាដើម្បីឲ្យអ្នកទទួលបាននូវសុខភាពល្អប្រសើរទី3ចុងក្រោយការទទួលទានអាហារដោយសារតែអាហារមួយចំនួនអាចផ្ដល់ផលប៉ះពាល់ទៅដល់សុខភាពរបស់អ្នកដូចនេះហើយការជ្រើសរើសអាហារដែលសមប្រកបអាចជួយឲ្យអ្នកទទួលបាននូវសុខភាពល្អអ្នកគួរតែទទួលទានអាហារដែលស្រស់ស្រស់ឲ្យបានច្រើនពីព្រោះអាហារទាំងនេះផ្ដល់នូវវីតាមីននិងសារធាតុចិញ្ចឹមជាជាងប្រភេទអាហារដែលវេចខ្ចប់រយៈពេលយូរ